អត្ថបទអំណានរឿងបុរសកំសត់មានសេដ្ឋីម្នាក់បានធ្វើដំណើរទៅធ្វើបុណ្យនៅឯស្រុកកំណើតរបស់ខ្លួននៅតាមផ្លូវគាត់បានជួបនឹងពួកចោរមួយក្រុមពួកចោរបានវាយដំគាត់ដណ្ដើមយកមាសប្រាក់រហូតដល់ធ្វើឲ្យគាត់សន្លប់បាត់ស្មារតីពួកវាបានប្រមូលយកមាសប្រាក់គាត់អស់រួចគេចខ្លួនបាត់ទៅមួយស្របុកក្រោយមកមានស្ត្រីចំណាស់ម្នាក់បានដើរឆ្លងកាត់ទីនោះស្ត្រីនោះបានឃើញសិទ្ធិរងគ្រោះថ្នាក់ដែរតែគាត់មិនដឹងធ្វើដូចម្ដេចព្រោះខ្លួនគាត់ចាស់ខ្សោយកម្លាំងមិនអាចធ្វើអ្វីបានឡើយគាត់ក៏បន្តដំណើរទៅមុខទៀតមិនយូរប៉ុន្មានមានប្តីប្រពន្ធពីរនាក់បានធ្វើដំណើរដោយរទេះសេះតាមផ្លូវនោះដែរនៅពេលរទេះសេះបរទៅដល់ទីនោះក៏ឃើញមនុស្សដួលនៅចិញ្ចើមផ្លូវដែរតែពួកគាត់មិនបានឈប់បង្អង់ទេព្រោះគាត់ប្រញាប់ខ្លាំងណាស់លុះដល់ថ្ងៃរសៀលមានបុរសកំសត់ម្នាក់បានធ្វើដំណើរឆ្លងកាត់ទីនោះក៏បានជួបសេដ្ឋីដែលកំពុងសន្លប់មិនដឹងខ្លួនឃើញដូច្នោះគាត់ក៏ប្រញាប់ជួយគ្រាសេដ្ឋីនោះយកទៅដាក់ក្នុងខ្ទមរបស់ស្ត្រីម្នាក់ដែលនៅមិនឆ្ងាយប៉ុន្មានពីទីនេះគាត់បានជួយគក់ច្របាច់រឹតដុតភ្លើងកម្ដៅរហូតដល់បុរសនោះធូរស្រាលគាត់បានសូមឲ្យស្ត្រីម្ចាស់ខ្ទួមជួយដាំបបរជូនអ្នករងគ្រោះហូបនៅពេលគាត់ដឹងខ្លួនបន្ទាប់មកគាត់ក៏ចាកចេញទៅក្រោយមកសេដ្ឋីរងគ្រោះបានដឹងខ្លួនគាត់បានថ្លែងអំណរគុណចំពោះស្ត្រីម្ចាស់ខ្ទួមស្ត្រីនោះបានប្រាប់គាត់ថាអ្នកដែលបានជួយគាត់នោះមិនមែនគាត់ទេគឺជាបុរសកំសត់ម្នាក់ឥឡូវនេះគេបានចាកចេញទៅបាត់ហើយ